ួស្តីបងប្អូនគ្នាបងប្អូនបាទសុខសប្បាយប៉ុណ្ណោះគូលេងសិនគូលេងសិនអរគុណអរគុណវល់លេខជឿច្រើនហ្នឹងហ្នឹងដាក់ទឹកដាក់អីហូបសិនលោកដាច់ទេអូនដាក់បងមួយអូខេទំហើយដៃមិញរីអើយ៉ាងហ្នឹងណាមួយយើងចាប់ដើមចូលដល់ខែ10ទៀតហើយចាប់ដើមភ្ញៀវបុកបាទអរគុណអរគុណហូបទឹកសិនបាទបាទបាទចង់មកជួបនិយាយការងារតិចតួចហ្នឹងចាំតិចណាថ្ងៃនេះបុគ្គលិកគេសុំច្បាប់ចឹងហ៎បុគ្គលិកប្រណយអញ្ញាគេដូចមានតែគាត់ទេមកមានញឹកក៏គាត់ដាច់ខ្លួនខ្ញុំទៅញូដល់ទឹកអូកាឡេនទេបាទដោយសារទឹកនេះវាមានជាតិរ៉ែជួយដល់សុខភាពចឹងហ៎ញ៉ាក់លើជាតិអាស៊ីតលើអីហ្នឹងប្រើត្រូវណាស់បាទដូចយើងបាននិយាយគ្នាចឹងចាំតិចណាអូយតែឯងថ្ងៃនេះអាស៊ីសិននោះនេះទៀតថ្ងៃហ្នឹងមកទូនផ្ដូនគ្នាហេរដងឃើញលក់តឯងទេអាស៊ីសិនទៀតអូមានអាស៊ីសិនសវីយ៉ាងមានគ្រូអផាត់ហ្នឹងហើយដូចចាំតិចក៏នេះហេរវល់ហើយរវល់ម៉េលឺគេមកជួលធ្វើទៅដូចសកម្មហាងដូចគេមានណាមួយយើងអាបើកសាខាថ្មីនោះយើងពិបាកមិនគ្រប់គ្រងវាអត់ទាន់វាតោះមានសាខាថ្មីទៀតបលុលុប្រេនឆាយអញ្ចឹងហ៎អញ្ចឹងវានៅពួកគាត់អត់ទាន់យល់ពី flow នៃការលក់អូចាំផ្លូវបាននិយាយអត់ទៅទៅនេះបលប់តលិនហើយចាំទៅយកទឹកញ៉ាំទៅហូបទឹកហូបអីសិនយកហើយទៅអូទឹកមកហើយអូបងកាញ់ពួកនោះយ៉ាងហ្នឹងលេបថ្នាំច្រឡំឯងគាត់ទឹកគាត់តែញ៉ាំកាហ្វេហើយបានតែឆ្លេះឆ្លាឆ្លេះឆ្លាញ៉ាំកាហ្វេទៅតែឯងដូចចង់ញ៉ាំគ្រូអូតោះតែយើងបាននិយាយគ្នាចឹងណាណាយើងទៅនិយាយឯកសារបណ្ដឹងឯកសារឡើងទៅរីភ្លឺមកយើងនិយាយការងារយើងអឺហ្នឹងហើយស្អែកហ្នឹងខ្ញុំត្រូវជប់លៀងបុគ្គលិកហ្នឹងហើយទាំងតំណាងទាំងបុគ្គលិកអីទាំងអស់សុំមួយមួយណាបាទប្រភេទកម្មវិធីអីដែរភាសាវាមានតាមប្រភេទកម្មវិធីមានតូចមានធំជាកម្មវិធីកម្មវិធីអីសម្រាប់ខ្ញុំពីស្រួលនេះអូអញ្ចឹងគេមានចែកជាលំដាប់លំដោយបាទបាទតាមអាកម្មវិធីចប់ចប់បានបានទៀតហ្នឹងហ្នឹងកម្មវិធីអីដែរកម្មវិធីជប់លៀងបុគ្គលិកបុគ្គលិកណាបុគ្គលិកបកមុនម្ដាមម្ដាមដែរបាទនេះដូចអត់បានសរសេរទេនេះសញ្ញាទៅអូអានេះខ្ញុំយល់កាត់យល់ខ្លួនឯងប៉ែតបាទលន់អាយអាយសារទុកនៅក្នុងចាំខ្ញុំហៅដៃចាំខ្ញុំសញ្ញាអឺឥឡូវតើលក្ខតាស៊ីសែនខ្ញុំសិនក៏បានដែរចឹងលក្ខតាខលខលតាខ្ញុំជប់ខ្ញូបាទបាទលក្ខតាស៊ីសែនលក្ខតាស៊ីសែនបាទបាទបុលណាបុលតតិបរិយអូយមកជប់លៀងបុគ្គលិកនិងតំណាងចាយចាយរបស់ក្រុមហ៊ុនម្ដាមដែរបាទបាទតំណាងចាយចាយប្រហែលប្រមាណគាត់មកមានក្រុមគូសាគាត់មកអត់មានពោលមានអីមកអត់យើងមើលតាមតែឯងតែឯងគាត់មកតែឯងតែឯងឥឡូវចង់ដឹងពីកញ្ចប់វិញកញ្ចប់លេខ1លេខ2លេខ3មកតម្លៃប៉ុណ្ណាបាទឥឡូវយើងសុំជំនុំភ្ញៀវសិនបាទហើយជាម៉ានពាន់អ្នកដែរក្នុងផែ5000អ្នក5000 5000កញ្ចប់កដាល5000កញ្ចប់កដាលណា5000វល់ទៀតហ៎ឡូអ៊ីនវ៉ៃអ៊ីនវ៉ៃចាំនេះចាំមកឃ្លៀរស្មានហ្នឹងតើតងតើ account តើតងតើ account ញ៉ោប្រូឌីតើតងតើ account នោះគាត់ប្រាប់ផងទៅដឹងហើយបើស្អីទៅចាំខ្ញុំនិយាយតាមក្រោយអូខេថាល្ងល់ចឹងខ្ញុំទៅមុនសិនទៅផ្ទះសិនមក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 ទៅបាយតននិយាយហីមិញ5000នាក់ណាចប់កដាលចប់កដាលចប់កដាលតម្លៃប៉ុន្មានដែរមកតង
ខ្ញុំគិតឲ្យតែ 3,000 ទេយកម៉ួយបាទមកຕົក 3,000 ថ្លៃមែនអត់ថ្លៃអឺគាត់ឲ្យលើតែ 3,000 ខ្ញុំគិតថាវ៉ាវថ្លៃអញ្ចឹងថ្លៃដល់ពេលដល់ថ្ងៃកម្មវិធីអូយធូរមែនអាហ្នឹងមិនទៅវាពិសេសមិនខ្លះទៅបានដល់ 3,000 មកចាំស្រួលកៃហ្នឹងគួយស្រួលស្រួលអត់អីណែអត់អីថ្ងៃកម្មវិធីមិនមែនកៃហ្នឹងទេមិនកៃហ្នឹងទេយើងដេញពីប្រភេទកៅអីទៅសិនអញ្ចឹងហ៎ថ្ងៃកម្មវិធីមិនមែនកៅអីប្រភេទអញ្ចឹងទេកៅរបៀបមិនទៅមានពូកមានអីអញ្ចឹងហ្នឹងអូតុកនេះមិនដែរជាងកើបន្តិចសំនឹងតំណាងយើងដែរអូអត់សំទេអត់មានដាក់តុកហ្នឹងទេដាក់តុកមិនវិញខុសតុកមួយទៀតអូអត់ពិសេសរបស់គេមែនណាតុកយកមកពីឌូបៃម្លេចដោយមាសអូសំតម្លៃអញ្ចឹងសំក្រុមហ៊ុនអត់សំហើយសំហើយសំឈ្មោះកម្មវិធីអត់សំមិនប្រាប់ប្រភេទអញ្ចឹងជុកអីអីក៏មិនអញ្ចឹងដែរអីស៊ីជាមួយនឹងតុកកៃស៊ីមួយតុកកៃមាសដែរហើយកំរាព្រំកំរាព្រំមិនទៅកំរាព្រំមិនគេប្រើតែកំហមមកដូចកម្មវិធីគេធម្មតាហ្នឹងគេ sample control គេណាក៏មានដែរបាទកម្មវិធីណាក៏មានកំហមដែរអានោះទៅដោយសោតទៅបានដោយដៃទៀតអូមិនប្រើប្រភេទម៉ាស៊ីនទេសោតខ្មែរយើងកិនទេសោតខ្មែរយើងសោតខ្មែរយើងអូល្អណាស់នាងនៀតត្បាញជុំមហូបតាមមហូបដល់មហូបហ្នឹងច្បាស់ដល់មហូបដល់មហូបក៏ដល់វាយទៀតហើយអុយធូរម៉េចពូចឹងហ្នឹងមកខ្ញុំរីកមិនអោយខ្យងមកវិបងទលេសាបយើងមួយណាខ្យងហ្នឹងហ្នឹងថោកអត់មានប្រៅភេខ្យងចំខ្យងមកពីណាទេអត់មានខ្យងនាំចូលទេឪពុកខ្ញុំទៅលឹបយកខ្លួនឯងឪពុកខ្ញុំគាត់ទៅដល់ផ្ទាល់ហ្នឹងហើយមកបោគាត់តាំងពីដើមហ្នឹងថ្លៃលីហាមួយទៀតលីហាគេហូបលងាតែកម្មវិធីណាមានលីហាលេអត់មានទេអូពិសេសមែនតាបានពិសេសនឹងតែពេលស្ដាប់គាត់ទៅគាត់ថាអូវ៉ាវពូមិនធូរមិនលៀសហ្នឹងលៀសយើងធម្មតាទេលៀសចិញ្ចឹមអីក៏លៀសអត់មានលៀសចិញ្ចឹមប្រើលៀសចិញ្ចឹមទៅលៀសតលេប៉ាលឹបទៅយកទៅយកនេះមិនដាច់មិនដាច់ខ្ញុំមិនដាច់ម្ដងតលេព្រៃវែងប្រធោមិនដាច់អ្នករងព្រៃវែងមានតលេដែរពូមិនធ្វើមិនអត់តលេអត់ស្គាល់ចង់ជន់ហ្នឹងតោះតទៀតទៅឥឡូវនេះគឺជាប្រភេទគ្រឿងតលេណាបាទចូលគ្រឿងសមុទ្រគ្រឿងសមុទ្រតើគ្រឿងសមុទ្រសូមឲ្យកម្មងមកខ្ញុំវិញគ្រឿងសមុទ្រមកពីមុខគ្រឿងសមុទ្រទេគ្រឿងសមុទ្រគួរតែមានឲ្យស្ទើអូខេប៉ុន្តែឲ្យសើដូចគេមានមកឲ្យសើបើជំនាន់ប្រហែលឆ្នាំមុនអាហ្នឹងអូវ៉ាវលោយមែនប៉ុន្តែឥឡូវដូច sample ចុះឥឡូវគេប្រើអីវិញខ្ញុំរីកមិនឲ្យនេះវិញចុកតឹងអត្រៃចុកតឹងត្រៃចុកតឹងហ្នឹងតែដល់កម្មវិធីគេដែលរាប់ឃើញអត់ចូលយើងមានទេមិនផ្លៃខុសគេអូមែនខុសគេអត់មែនខុសគេតំណាងមកមិនវាវត្រូវទៀតទៅមួយទៀតមកមុខទៀតមកគ្រឿងសមុនដូចជាសមុនសមុនដូចគេសមុនទិញមកប្រអប់20,000ក៏ញ៉ាំបានកាមុនមែនកាមុនតែខ្ញុំរយអូយប៉ងចង់បានសមុនឥឡូវវាដូចជាស្ដាប់ទៅស្មហើយអញ្ចឹងហ៎ហើយយើងគួរដាក់អីវិញចុះតែឥឡូវខ្ញុំរីកមិនមកទៀតណាមកថងបើថាខ្ញុំយកនេះទៅបដាក់ទៅដល់ confirm ហើយបាទងាវទឹកប្រហុកមកដែរងាវហ្នឹងញ៉ាំទឹកប្រហុកញ៉ាំទឹកប្រហុកខ្ញុំអត់ចេះញ៉ាំប្រហុកទេទឹកប្រហុកមិនទឹកប្រហុកយើងចាញ់ពីកដងហ្នឹងណាទឹកប្រហុកសាក់សិនខ្ញុំដឹងហើយនោះដឹងហើយទឹកប្រហុកបែបម៉េចវិញប្រហុកយើងចំអីក៏ប្រហុកធម្មជាតិប្រហុកទៅលេម៉ែខ្ញុំអ្នកធ្វើជន់ដៃជើងនៅដៃខ្ញុំមើលអូធ្វើបន្តដៃឥឡូវចេះទៅឥឡូវមកហូបខ្ញុំដឹងហើយຕົកក្អីក៏ខ្ញុំដឹងកម្រាលព្រំក៏ខ្ញុំដឹងដែរឥឡូវខ្ញុំសរុបកញ្ចប់ឲ្យទៅខ្ញុំឲ្យ30ដុល្លារមកតុកលេងសោចុះ30រៀលអាច្រើនពេកផងឥឡូវគិតមើលខ្ចងលាហើយស្អីទៀតត្រៃជោគតឹងលើយីបងនៅវិធីការកាដីកោហ៎មកតកទេ
អត់មានឲ្យរត់ទៅញ៉ាយញ៉ាយម្ចាស់កម្មវិធីចាំតែលៀងដៃហូបតកខ្ញុំមកចប់ចឹងហ៎តកទឹកសតមកចប់អត់នៅដេកัวដេកัวដេកัวព្រមមិននៅ entertainment ដេកัวនៅក្នុងហាងកន្លែងកម្មវិធីយើងហោះតែផលិតផលចង់ថាពូខ្ញុំចង់ដាក់មានអាកន្លែងថតរូបនោះមានដេកัวជាមួយនឹងផលិតផលបដាក់របស់ក្រុមហ៊ុនអូខ្ញុំតលាក់ខ្ញុំតលាក់កាតឡុកឲ្យមើលតាម Telegram ទៀតអញ្ចឹងហ៎ហើយចូលមកថាឥឡូវភ្ញៀវមកទៅគាត់ស្ទះផ្លើស្ទះអីចឹងត្រូវមានការអូរឿងស្ទះអត់សោះអានោះបិទមកឆ្ងាញ់ហាងអនីវិនមានបើកអញ្ញាញ៉ៃចឹងទៅលកេលកាចឹងទេបិទបិទមកស្អាតអស់របៀបម៉េចយើងអត់គាត់បិទហាងបិទរបៀបម៉េចជួលដីគេរស់ស៊ីដូចគ្នាតាថ្ងៃកម្មវិធីគេហើយនៅទីកាយទៅហើយទឹកសតនេះទទួលហើយអូកលែនបាទហើយមានអីគេផ្សេងទៀតឥឡូវជាងកុំឲ្យថានេះចោះណាគលោថាមានក្រុមហ៊ុនហ្នឹងអាចមាន event ហើយសារមានកម្មវិធីជួបជុំមួយបងកលឹកហើយយកមកចុះឲ្យ500នៅ 2K កន្លះណា2500អូយនៅតែថ្លៃហ្នឹងឥឡូវបងមកហូបខ្ញុំឥឡូវចាំដល់ថ្ងៃកម្មវិធីទៅថ្ងៃមកឃើញថ្ងៃកម្មវិធីតើពេញចិត្តអត់ឥឡូវ25ទៅលេងសើចយកបរិយឥឡូវចាំមកថ្ងៃកម្មវិធីទៅលេងតថ្លៃហ្មងមានឲ្យលុយខ្ញុំថែមចឹងហ៎អ្នកធំអ្នកធំកម្មវិធីគេធំធំមកតាហ្នឹងពីគេនឹងអកដងខាត់ណាចេះ event ណាហើយឯងគ្រាន់តែពេលធ្វើខ្លួនតិចអត់ឆាយអត់ថាចេញ event ជឿនខាតណាអីចង់ខ្លួននេះអងប្រដំអីអកេះតើតែឯងតែខ្លួនអើអូនសួរបីបានមិនសួរមកសួរគេនោះមកនិយាយមួយប៉ុណ្ណយរឿងធ្វើកម្មវិធីស្អីកម្មវិធីជុំជុំមកជុំបុកឡើងអូហាងនឹងពេញនឹងបិទអស់ហើយចឹងណាបិទបិទទាំងអស់ដើម្បីសម្រួលចរាចរណ៍តលហ្នឹងហ៎បាទអូបាទនេះជម្រើសចុងក្រោយនេះបាទមិនយកបងនិយាយតម្លៃថ្លៃថ្នូរទៅគ្នាទៅចិត្តត្រូវហ៎យ៉ាងណាចូលគាត់មកឲ្យតម្លៃថ្លៃថ្នូរតម្លៃថ្លៃហួរអត់ទេតម្លៃពីរបស់ខ្ញុំគាត់សិក្សាភាគច្រើនគាត់សិក្សាមើលអ្នកធំចិត្តចិត្តមួយឆ្នាំអ្នកធំស្រុកខ្មែរដែលមានប៊ីសិនីធំធំនៅស្រុកខ្មែរមកតែនឹងតែណាអ្នកណាអ្នកណាខ្លះបងអើយធ្វើអីយើង marketing កំប៉ះពាល់គេខ្ញុំមិនដែរមានសិនឈួងគេណាហ្នឹងហើយប៉ះពាល់គេឥឡូវធ្វើតែ marketing ខ្លួនឯងទៅហើយបងបរិយមកតែឯងបងឯហ្នឹងមកជាមួយម្ដាយតែគាត់ចាំនៅក្នុងឡានអូចឹងគាត់ឡាយ make up គាត់ឡាយ make up ខ្ញុំទៅហៅគាត់គាត់នៅតែឯងទៅហ៎អេចាអត់មានយើងទៅហៅគាត់មកសាកាត់មុខខោអឺឥឡូវជើងគាត់មកលេងបានទេជើងគាត់មកលេងឆាត់ត្រូវគ្នានេះអត់អីឲ្យ Telegram គាត់ខ្ញុំឆាត់ទៅហ្នឹងជប់មើលម៉ោងសិនព្រោះគាត់ make up ម្ដង3ម៉ោងហ៎អីទេគាត់ផាត់អន្តិតិគាត់ស្អាតធម្មជាតិស្រាប់ហ្នឹងមកខ្ញុំឆាត់ Telegram ទៅគាត់ឲ្យ Telegram គាត់មកមកបារីទៅឲ្យទៅអីបងគាត់ចាំតែយើងទៅយកហើយគាត់នឹងមកតើគាត់ stand by យូរឯតាមួយខ្ញុំព្រៃដល់កាត់មុខគាត់មិញសោះណាអញ្ចឹងមែនអីតើឥឡូវពេចទៅហាងម្ដាមដើមចាអញ្ចឹងខ្ញុំកាត់ពីឡានមកដល់ទៅណាលេងទៅហាងមកគាត់ចាំយូរសាមឯងអូយអូឯងមករកចម្លាក់មិញបាទមិនសួរបាទបរិយយើងច្រោះមកបាទតោះតែគាត់យើងដើរកាត់គាត់តើបងបាទយើងធ្វើអត់ដឹងយើងធ្វើជាការសំដែងបាទអូនឯងកិត្តិយសណាស់បាទអ្នកចិត្តខាងរបស់យើងបាទមានម្ដាមដាហើយនឹងបាទលោកបារីគាត់មកលេងឥឡូវយើងជជែកអានោះសម្លាញ់ទោះមិនអត់ទេចាំឆ្នាំក្រោយទៅឆ្នាំក្រោយមិញថាស្អែកតម្លៃអត់ត្រូវគ្នាឥឡូវ80ទៅ80មានបបោបាត់គូតទៀត80ដុល្លារឯកម្មវិធីបនកាយបបោបាត់គូតអូពីចប់កម្មវិធីហ្នឹងហើយតម្លៃម៉ានបីយកមកតុកម៉ាន2500ហ្នឹងមិញចុះហើយឥឡូវនៅ8បីអើយបីជួយយកទឹកទៅជួភ្ញៀវអូនទីមើលសុំពីបិដមកបី